នេះចាមកមុខអុយអូយភ្លឺមែនចាសម្រាប់បងអូនណាដែលអូកាត់វីដេអូនេះហើយកុំតាន់អាភ្ញាក់ហើយក៏កុំតាន់អាខ្លាចមុខខ្ញុំណាអ្នកគ្នាប៉ុន្តែខ្ញុំមកមុខខ្លួនឯងចង់ភ័យដែរអ្នកគ្នាវាវាចេញមកមាសមាសពេកចាតែឃើញមុខគេចង់ចង់កុំតាន់ខ្លាចកុំតាន់អីមកដឹងសិនថានឹងអីគេចង់ណានេះជាប្រភេទ Cleo Clay មកអ្នកគ្នាសម្រាប់បិទលើមុខយើងអីចង់ណាអ្នកគ្នាអានេះម៉ាស់ថ្មីម៉ាស់ទៅចេញហុយហុយក្តៅក្តៅខ្ញុំនិយាយមែនណាអ្នកគ្នាមុខខ្ញុំមកតាំងលេងបាញ់ទឹកចូលឆ្នាំហើយមកគឺថាមានការខ្មៅងងឹតមកអ្នកគ្នាវាមិនមែនថាវាខ្មៅអីខ្លាំងណាស់ណាអ្នកគ្នាធម្មតាយើងលេងហាក្តៅហាអីវាតែងតែរបៀបស្អាតអីចង់អ្នកគ្នាប៉ុន្តែបន្ទាប់ពីខ្ញុំប្រើ Cleo Clay ម៉ាស់នេះអ្នកគ្នាប្រើតែពីរបីដងអ្នកគ្នាឥឡូវមុខខ្ញុំចាប់ផ្ដើមវា better ជាងមុនអ្នកគ្នាវាមានសំណើមមានអីជាងមុនវាភ្លឺជាងមុនខ្លាំងហ្មងអ្នកគ្នាបន្ទាប់ពីខ្ញុំប្រើ Cleo Clay ម៉ាស់នេះមកសម្រាប់ម៉ាស់នេះអ្នកគ្នាគេទៅចេញទេប៉ុន្តែខ្ញុំសាកបានពីរបីដងអ្នកគ្នាអ្នកគ្នាពេលលាបហើយមានអារម្មណ៍ថាស្បែកមុខយើងទន់តិចតិចខ្ញុំលាងទឹកឲ្យអ្នកគ្នាមើលសំខាន់ណាស់នេះជួយផ្សិតហុំហុំយើងបានទៀតអីដែលសំខាន់ខ្លាំងជាងហ្នឹងជួយបរិញ្បរិញ្ជាតិពុលលើមុខយើងបានទៀតណាអ្នកគ្នាសំខាន់ណាស់ធ្វើឲ្យស្បែកមុខយើងទន់ដូច baby យ៉ាងអ្នកគ្នានិយាយទៅពេលខ្ញុំបិទម៉ាស់នេះហើយគឺថាខ្ញុំស្រឡាញ់ស្បែកមុខខ្លួនឯងខ្លាំងហ្មងណាចាំតិចតិចខ្ញុំលាងទឹកឲ្យអ្នកគ្នាមើលនិយាយមែនខ្ញុំនិយាយរឿងហូបចិត្តជាមួយនឹង Cleo Clay ម៉ាស់អ្នកគ្នាបិទបានពីរបីដងណាប៉ុន្តែនេះទៅមើលឃើញថាគេដាក់ពងឲ្យយើងឡើងនេះពងទុកទូដល់ពេលយើងបិទហើយចង់ណាអ្នកគ្នាខ្ញុំខុសចិត្តខ្លួនឯងហ្មងតែសំខាន់ចិត្តដល់15នាទីអ្នកគ្នានិយាយទៅយើងធ្វើការបិទតារយៈពេល15នាទីអ្នកគ្នានឹងបានមុខមកភ្លឺលងសំខាន់ណាខ្ញុំចាប់ចិត្តជាមួយនឹងម៉ាស់នឹងខ្លាំងហ្មងសំខាន់ណាស់ទៅចេញណាអ្នកគ្នាទៅចេញថ្មីថ្មីហ្មងចានេះណាគេអត់ចង់បិទអីគេនេះអូយមែនមើលមើលសាច់ម៉ាស់គេហងសំខាន់ណាស់អត់មានពិបាកបិទបតិបតាមានទឹកមានអីលើមុខយើងញញ៉ៃទេចាទៅអត់មានពិបាកទេអ្នកគ្នាអ្នកគ្នាគ្រាន់តែធ្វើការលាងមុខលាងអីរបស់យើងឲ្យស្អាតមកចាំយើងធ្វើការបិទជាមួយនឹង Cleo Clay ម៉ាស់នឹងអ្នកគ្នាអូយទៅងាយងាយស្រួលស្រួលដាក់តាមខ្លួនក៏បានអ្នកគ្នាអត់ធំទេអានេះចេញមករបៀបគាត់ធ្វើចេញមកឲ្យយើងដាក់តាមខ្លួនបិទបានចឹងណាអ្នកគ្នាអូយសំខាន់ណាខ្ជូតសាហាវចា Cleo Clay ម៉ាស់អ្នកគ្នាសំខាន់ទៅចេញថ្មីឯអ្នកគ្នាចាឥឡូវហ្នឹងខ្ញុំអង្គុយនិយាយឲ្យក៏ដល់ម៉ោងដែរជាមួយខ្ញុំលាងទឹកឲ្យអ្នកគ្នាហើយចាំមើលស្បែកមុខខ្ញុំថាវាភ្លឺហើយវាទន់ដល់កម្រិតណាឲ្យចង់ណាមកបិទតែប៉ុណ្្នឹងច្បាស់តែក៏ដឹងថាទន់ប៉ុណ្ណាដែរនេះអឺរបៀបថាខ្ជិលទៅលាងទឹកទឹកអីញ៉ៃញ៉ៃចង់ឲ្យអ្នកគ្នាមើលខ្ញុំពេលខ្ញុំ remove ភ្លាមភ្លាមហ្មងចាហើយអានេះរបៀបចេញមករបៀបគេជូតយើងពេលយើងបិទហើយចង់អ្នកគ្នានេះដាក់ទឹកមកហើយដាក់វានៅក្នុងទឹកមកតិចវាលាយចេញមកពងខ្លួនឯងអ្នកគ្នាសំខាន់ជាមួយខ្ញុំជូតមុខឲ្យអ្នកគ្នាមើលថាមុខខ្ញុំវាទន់ហើយវាភ្លឺមិនអ្នកគ្នានេះវាចេញរបៀបមកចង់ហ្មងចាសួរហ្មងមិនបាច់ថាចាំពិបាកលាងទឹកលាងអីញ៉ៃញ៉ៃចង់អ្នកគ្នានេះពូតចង់មកហើយយើងជូតលើមុខយើងមកចានេះចាមកមុខអុយអូយភ្លឺមែនអឺរៀងឡើងមុនតិចឯណាគ្នាដោយសារអីពេលលេងទឹកទៅវាឡើងហូរឡើងអីតិចតួចអ្នកគ្នានិយាយទៅអាឡែស៊ីជាមួយម្សៅខ្លាំងមែនតែចង់ស្វាយចង់អីយើងទៅលេងមួយគេទៅចាតែសំខាន់ណាស់មើលស្បែកមុខខ្ញុំមកហើយអូយខ្ញុំស្ដាយខ្ញុំបានថតមុខខ្ញុំមកទេអត់តាន់បិទទេអ្នកគ្នាសំខាន់មុខខ្ញុំភ្លឺអ្នកគ្នាភ្លឺមែននិយាយច្រើននេះមើលសិនហ្មងចាអូយខ្ជិលទឹកទឹកទឹកមានការលាងមុខកាមេរ៉ាក្នុងបន្ទប់ឲ្យមើលតែម្ដងចាសំខាន់អ្នកគ្នាមានមានអារម្មណ៍ថាវាភ្លឺអ្នកគ្នាខុសញ៉ត់មានអារម្មណ៍ថាវាភ្លឺជាងមុនហើយវាទន់ណាអូយមែនអ្នកគ្នាសំខាន់ភ្លឺហ្មងស្បែកមុខខ្ញុំភ្លឺមែនហើយវាភ្លឺជាងមុនអត់ភ្លឺមិនចាគឺខ្ញុំតេស្ត3 4ដងហើយអ្នកគ្នាតេស្ត3 4ដងហើយលោកខ្ញុំតែចេញវីដេអូហ្នឹងដោយសារអីអានេះវាថារបៀបទៅចេញថ្មីអ្នកគ្នាអានេះខ្ញុំសាកឡើង3 4ដងហើយចា best ខ្លាំងអ្នកគ្នាមើលតែមុខខ្ញុំមកចង់ថាពេលលេងចូលឆ្នាំហើយមុខខ្ញុំស្អាប់ស្អាប់ខ្លាំងហ្មងអ្នកគ្នាប៉ុន្តែបន្ទាប់ពីខ្ញុំប្រើអា Cleo Clay ម៉ាស់នេះមកបាន3 4ដងចាមើលស្បែកមុខខ្ញុំឲ្យហើយអេមកគេតន់ដូច baby មែនណានេះអូយអូយមែនអ្នកគ្នាមែនខ្ញុំខ្ញុំជាប់ចិត្តនឹងម៉ាស់នេះដោយសារអីមនុស្សខ្ញុំអត់ចូលចិត្តបិទម៉ាស់អីរបៀបញញ៉ៃទេចាអាម៉ាស់នេះចេញមកគ្រាន់តែឈោតឈោតលើមុខឲ្យទៅរយៈពេល15នាទីអ្នកគ្នានឹងបានមុខចេញមករបៀប baby baby តន់តន់ឲ្យភ្លឺឲ្យចង់អ្នកគ្នាអូណាគេដែលគាត់មុខស្អាតមុខខ្មៅក្រោយពេលលេងបាញ់ទឹកលេងសង្ក្រានលេងចូលឆ្នាំអីហើយអ្នកគ្នាឈប់បារម្ភឈប់ដេកកើតទុកថាអឺមុខអញស្អាតតិចចង់រហូតទៅធ្វើមិនបាត់ទៅឈប់ឈប់បារម្ភឲ្យឈប់ភ័យចាមកសាក់ប្រើជាមួយនឹង Cleo Clay ម៉ាស់មកអ្នកគ្នានេះខ្ញុំប្រើបានពិតពិតណាអូយមុខខ្ញុំមកពេលខ្ញុំលេងបាញ់ទឹកហើយមកហាស្អាតខ្លាំងហ្មងប៉ុន្តែបន្ទាប់ពីខ្ញុំប្រើអាម៉ាស់នេះបាន3ទៅ2អី2ទៅ3ដងហើយអ្នកគ្នាមើលមុខខ្ញុំសំខាន់តន់ដូច baby ចង់សំខាន់ណាភ្លឺម្ដងតិចម្ដងតិចចាអត់មានអីពិបាកអីលុបមុខហើយមុនពេលចូលគេងហើយបិទម៉ាស់5នាទីអង្គុយលេងជួយទូរស័ព្ទអូ Facebook ផ្លេចចាដល់ម៉ោងហើយបានពងនេះមកជូតហើយចាជូតហើយហើយចូលគេងលាបណែគ្រីមលាបអីហើយចូលគេងបានធម្មតាចាហើយបើចង់បានមុខភ្លឺមុខស្អាតមុខអីក្រោយពេលលេងចូលឆ្នាំហើយចាកុំភ្លេចជាមួយនឹង Cleo Clay ម៉ាស់ចា។